marketing លេងវិញទោះជាយ៉ាងណាអ្នកស្រីមិនទាន់មានទំនុកចិត្តនៅឡើយទេថាអាចនឹងធ្វើការពេញលេងឬយ៉ាងណាអ្នកស្រីប្រាប់ VOA ថាក្នុងខែ7គឺកាត់5ថ្ងៃខែ8គឺកាត់6ថ្ងៃដល់ខែ9គឺកាត់8ថ្ងៃអញ្ចឹង3ខែគេនិយាយថា3ខែទេប៉ុន្តែចំណាយនៅពេលខែ10អីនឹងខលទៅចាំលើចំណាយហើយព្រោះខាងក្រុមហ៊ុននិយាយថាខែ10អីអាចមានវិបត្តិចូលមកតិចតិចអីវិញទេអាចធ្វើការពេញថ្ងៃវិញឬក៏មិនអាចពេញអីកាត់បន្តទៀតក៏អត់ទាន់ដឹងដែរបងអ្នកស្រីបន្តថាអ្នកស្រីមិនបានទទួលប្រាក់ឧបត្ថម្ភពីក្រសួងការងារឡើយហើយអ្នកស្រីក៏មិនត្រូវបានរងចាក់ឲ្យតម្លៃប្រាក់ឈ្នួលធ្វើការពេញលេញផងដែរដោយបានត្រឹមតែ 30% ក្នុងមួយខែប៉ុណ្ណោះធម្មតាទូទៅធ្វើការពេញថ្ងៃធ្វើការពេញគឺបានតែខែពេញប៉ុន្តែខំថាខាងក្រុមហ៊ុននោះគាត់ធ្វើការអត់ឲ្យយើងដូចជា 100% ឬក៏ 50% អីទេគាត់ឲ្យតែ 30% ក្នុងមួយថ្ងៃសម្រាប់តែធ្វើការហ្នឹងចាប់តាំងពីខែមករាដល់ខែសីហាឆ្នាំ2023រោងចក្រចំនួន177បានព្យួរកិច្ចសន្យាការងាររបស់កម្មករដែលសរុបប្រមាណ120,000នេះបើតាមលោកហេងសួរអ្នកនាំពាក្យក្រសួងការងារលោកបន្តថារដ្ឋាភិបាលបានផ្តល់ប្រាក់ឧបត្ថម្ភដល់កម្មករចំនួន5លើកមកហើយដែលសរុបជាថវិកាប្រមាណ $1,000,000សហរដ្ឋអាមេរិកបើតាមគោលការណ៍រដ្ឋាភិបាលផ្តល់ប្រាក់ឧបត្ថម្ភដល់កម្មករដែលបានព្យួរពីការងារចំនួន $40ក្នុងមួយខែហើយរោងចក្រផ្តល់ចំនួន $30ក្នុងមួយខែមេដឹកនាំសហជីពមួយចំនួនសង្កេតឃើញថាការព្យួរការងារកម្មករបណ្ដាលមកពីវិបត្តិពិភពលោកក្នុងនោះមានសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនប៉ុន្តែពួកគេក៏លើកឡើងថាការព្យួរការងារនៅពេលនេះអាចជាលេសរបស់ថៅកែរោងចក្រដែលពួកគេថាមានចេតនាគេចវេះមិនចង់ទូទាត់ប្រាក់អតីតភាពជូនកម្មករនេះបើតាមប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនលោកប្រាប់ VOA ថាការបាត់បង់ឬព្យួរការងាររបស់កម្មករបានប៉ះពាល់យ៉ាងធ្ងន់ធ្ងរមកលើពួកគេហើយក្រុមហ៊ុនឬរោងចក្រខ្លះបានបិទទ្វារឬព្យួរការងារកម្មករដោយមិនស្របតាមច្បាប់ការងារតាមច្បាប់គេអនុញ្ញាតឲ្យព្យួរតែ2ខែទេក្នុងករណីដែលលើពី2ខែគឺត្រូវបង់លើកម្មករគ្រប់ប៉ុន្តែដោយសារតែនៅយុជខ្លះគាត់ចេះតែព្យួរច្រើនទៅហើយឡងកូវីដគាត់ថាបើអនុញ្ញាតឲ្យព្យួរខ្លះថែមបានទៅគឺឲ្យការព្យួរហ្នឹងវាព្យួរជាហោហាហើយជួនកាលទៅក្រុមហ៊ុនខ្លះគាត់មិនត្រូវព្យួរក៏ព្យួរដែរដោយសារតែការធូរលុងនៃការអនុវត្តច្បាប់បើតាមលោកអាត់ធុនបញ្ហាដែលបណ្ដាលឲ្យមានការព្យួរកិច្ចសន្យាការងាររបស់កម្មករនិងការបិទរោងចក្រអាចបណ្ដាលមកពីវិបត្តិសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនការកាត់ប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបហៅកាត់ថា EBA និងការមិនទទួលបានប្រព័ន្ធអនុគ្រោះពន្ធរបស់អាមេរិកហៅកាត់ថា GSP ឡើងវិញនិងភាពចម្រុងចម្រាសនៃការបោះឆ្នោតរបស់កម្ពុជាដែលទើបតែបញ្ចប់នាពេលថ្មីៗនេះលោកបន្ថែមថាបាទខ្ញុំធ្លាប់ជួបបាយើបន្ទាប់ពីសង្គ្រាមអ៊ុយក្រែននឹងហើយនឹងរុស្ស៊ីក៏ការមិនប្រកាសជារឿង EA និង GSP ក៏ជាបញ្ហាដែរហើយរឿងវៀតណាមដែលចុះកិច្ចព្រមព្រៀងទ្វេភាគីនាំចេញទៅអឺរ៉ុបនិងត្រៀមទៅអាមេរិកដែរនឹងជប៉ុននេះក៏បញ្ហាហើយយើងបោះឆ្នោតទៅបញ្ហាដែរអញ្ចឹងគឺតែជាបញ្ហាដែរថាធ្វើឲ្យអ្នកបញ្ជាទិញមួយចំនួនហ្នឹងគាត់បង្កអอร์ដឺគាត់ឬក៏គាត់អอร์ដឺរយៈពេលខ្លីរងចាំមើលបានទៀត VOA មិនទាន់អាចសុំការអត្ថាធិប្បាយពីលោក Ken Lu អគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬ GMAC បាននៅឡើយទេសម្រាប់កម្មការនេះដែលបម្រើការនៅរោងចក្រដូចជាអ្នកស្រីយ៉នយឺតជំរុញឲ្យរដ្ឋាភិបាលថ្មីដោះស្រាយបញ្ហាភ្ជួរការងាររបស់កម្មករនិងជួយដោះស្រាយបញ្ហាទំនិញឡើងថ្លៃលើទីផ្សារបើមានតកងថ្មីខ្ញុំទៅគិតថាគាត់មិនមើលមកកម្មករគាត់ជួយតារាកម្មករនេះព្រោះអីតបថ្ងៃពេលថាកម្មករគាត់ហ្នឹងថាគាត់ទៅពលរីហើយតាហៅចុះអីពិសេសថាក្រោយទៅបើសិនគាត់អាចបានថ្មីថាកម្មករថាទំនិញថាអីអាចចុះថ្លៃសម្រាប់ពួកកម្មកររីកាប្រិយធានីភ្នំពេញខ្ញុំសំច័ន្ទសំណាង VOA លោកនាងកំពុងតែស្ដាប់ការផ្សាយ